ម៉ែសុំលុយទៅរៀនណែយក2000អ่ะម៉ែសុំ1000ទេម៉ាម៉ែយកលុយរៀនគួស្អីគេអ្ហាអាណាលុយស៊ីអីផងលុយរៀនគួផងសៅខ្លួនអញអស់ហ่ะម៉េចក្នុងថ្នាក់រៀនមិនចេះហេបានចាំបាច់ទៅរៀនគួហើយអញសម័យនេះហើយបើវាមិនរៀនគួរៀនមិនតាន់គេ1000រៀលសោះលូនោះលូលុយខ្ញុំនេះរោសោះហ្នឹងណាឲ្យវាទៅអឺលុយហ៎ចាយគ្រប់ជ្រុងហើយឲ្យខ្ញុំមួយថ្ងៃ20000ហ្នឹងគិតឲ្យខ្ញុំចាយគ្រប់មែនណែបើមិនចង់ឲ្យខ្ញុំលូទេរោលុយខ្ញុំមួយថ្ងៃបាន200000មកការងារសំណងដោយខ្ញុំគ្មានសមត្ថភាពទេមួយថ្ងៃ200000នោះតែមួយថ្ងៃ20000ហ្នឹងចង់លៀនដាតហើយតែឯងក៏កុំលូមកកូនក្រែងលោកកូនវាបាក់ទឹកចិត្តរៀនចូលបើគ្មានសមត្ថភាពទេកុំបន្តមាត់ហើយនៅឈប់ស្តាប់ដល់ណាទៀតមិនកុំទៅរៀនណែធុញណាម៉ែខ្ញុំជិះលើទៅរៀនបងខ្ញុំជិះលើទៅរៀនអឺទៅចោះខំរៀនណាកូនកុំឲ្យអនាគតធ្វើការសំណងដោយពុកបាទស្លឹកឈើវាជ្រុំឆ្ងាយពីគល់ទេអើយឯងនិយាយដូចមិនចេះលើកទឹកចិត្តកូនសងអត់ខ្វល់ឯងកូនខ្ញុំផងណ៎និយាយអញ្ចឹងទៀតហ่ะនិយាយអញ្ចឹងតើទៅធ្វើការហើយនៅអ្នកបើហើយហើយតោះតោះអូយមិនដឹងចាំស្អីឯងទេមកបាត់ប្តីអ្នកធ្វើសំណងលីមួយថ្ងៃឲ្យ20000មុខមាត់ប៉ុនឯងនេះគួរតែបានប្តីអុកញ៉ាឯកដំឯបានត្រូវមកបាត់ប្តីធ្វើសំណងឲ្យពោះម៉ាយកូនមួយទេណាអូយអ្នកភេម៉ើយហើយលោរឿងអីនឹងអ្នកណាបានប្តីឯអាដាមអ្នកណាបានប្តីអុកញ៉ាលោរឿងជីវិតខ្ញុំហ្នឹងណាមុខមាត់ប៉ុណ្ណឹងដែរបានប្តីអ្នកធ្វើសំណងអូយអ្នកភីមឯងវាសំណងហើយបានប្តីធ្វើសំណងរោស៊ីចិញ្ចឹមខ្ញុំវិញណែរោស៊ីចិញ្ចឹមប្តីវិញណែអាហ្នឹងមកពីកាយអ្នកឯងថាអាហ្នឹងមកខ្ញុំថាណែអេអ្នកឯងកសាខ្ញុំឬកជេរហ្នឹងកសាអស់កូនឯងចឹងណែអ្នកឯងមុខមាត់ស្អាតបាទដែរទៅធ្វើការជាមួយខ្ញុំអីធ្វើការស្អីនេះអើធ្វើការនៅហាងពេលយប់នេះខ្ញុំតែមកតានេះហើយប្រាក់ខែប្រមាណប្រាក់ខែវាមិនសូវបានប្រមាណទេតែបានលុយធីបហើយណៃទៅអត់ប្តីខ្ញុំប្រហែលឲ្យទៅទេធ្វើការយប់ចឹងហ៎អូដេកអត់នឹងទៅហើយក៏មកចំណាយខ្ញុំស្អាតណាខ្ញុំទៅហើយយូម៉ែម៉ែខ្ញុំចិត្តដល់មកទ្រៀនឡើយហើយហើយណាស់យកលុយកុំលូច្រើនពេកម៉ែមកពីធ្វើការមិនមែនមកពីដើរលេងទេអាកូននេះឲ្យលុយហើយក៏មិនចេះអស់កូនទៀតណ៎ម៉ែវាម៉ែវាម៉ែវាយប់មិញធ្វើការបានលុយធីបប្រមាណឲ្យមកហ៊ុយឯងនេះមកលុយមែនប្រពន្ធមកពីធ្វើការមិនទាន់នេះសួររកលុយអីអូតែប្រកាន់ស្អីបើខ្ញុំចឹងរាល់ថ្ងៃឲ្យឲ្យមកអូយមិនដឹងជាកម្មស្អីរបស់ខ្ញុំទេលោកអើយដាំម៉ៃសុំមហោផងខ្ញុំទៅដេកអីបាទប្រពន្ធណប់អូយម៉ែមិនណប់ណាំងអីទេយ៉ាតូចយ៉ាតូចឈប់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 ចាំខ្ញុំផងតើទៅមកយ៉ាតូចងាយនឹងបានលុយមិនមករៀនបានលុយ3000ទាំងរៀនគូផងអូតោះទិញទៅដោះគូជូញ៉ាំអីគ្មានលុយទេហេទៅដោះគូជូហ្វាហ្វា19ទៅ500រៀលទៅមែនមែនណាហើយឆ្ងាញ់ទៀតតោះទៅទិញតោះមីងទិញទៅដោះគូជូហ្វាហ្វាអឺហើយយករសជាតិអីដែរក្មួយយករសជាតិរ៉ាស់បារីហើយនឹងរសជាតិប្លូបារីអឺអឺចាំតែកណែក្មួយពីកំប៉ុងនេះ1000បាទណែមីងតើយើងមួយដៃឆ្ងាញ់ហ៎ឆ្ងាញ់លេខ1តោះតារៀនអូយកថងសាំងបានលុយមករៀនច្រើនណាម៉ៃយកខ្ញុំទៀវអូហេអាឲ្យធ្វើការសំណងកុំខ្វល់យកតូចគេថាឆ្កែប្រុសវាមិនដៃខំទេតែវាប្រុសហត់វិឈប់ប្រុសហើយហេមើលវិថាយកថងសាំងឯងឆ្កែណែឯងថាយើងឆ្កែមែនទេយើងបានថាឲ្យពួកឯងទេតែពួកឯងចង់បានយកទៅតោះយកតូចតារៀនយីពួកឲ្យធ្វើសំណងនេះវៃតើតារៀន
អូខ្ញុំរៀនដល់ហើយទៅបាញ់ហ្គេមវិញអីតោះអើតោះតោះទឹកដោះគោជូហ្វាហ្វាមានរសជាតិជាច្រើនដូចជារសជាតិប្លូប៊េរីរសជាតិស្វាយរសជាតិរ៉ាប៊ូរីនិងរសជាតិបងខៀវមីងខ្លៃអើយមីងខ្លៃអេមកមិនឃើញខ្លៃយោឃើញគេខ្ពស់ហេខ្ពស់ឯណារ៉េះក៏ຕົកមកសងហ៊ឹមវិញតែមិនដឹងថៃមិនដឹងបងមួយម៉ែត្រផុតពីដីហើយយកស្រាប់ប្រមាណលីត្រយកមួយលីត្រព្រលឹមឡើងមិនទាន់ផឹកស្រាណោះហើយបងមីងឯងកុំលក់ទៅខ្ញុំល្មិចទិញហើយយកមកជួបអត់ខ្លែមយកដាក់1000មកចាំតិចអើយឈប់ហើយយកបើមិនទេអត់យកអេឈប់ឈប់យកប្រមាណលីត្រមិនយកមួយលីត្រអអេបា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 ស្រែអូចាក់ជូមកមិញណាស់ណាសំបាយសំបាយឈប់ចាបងហេងតើណានឹងខ្ញុំទៅស្រែហើយបងហេងមានការអីដែរនេះខ្ញុំយកទៅដោះកោជូហ្វាហ្វាមកឲ្យចំបៃណែអរគុណនេះណែអញ្ចឹងខ្ញុំទៅហើយចំបៃឈប់បើខ្ញុំឲ្យម៉ែចូលស្ដីនឹងចំបៃគិតមិនដែរដោយខ្ញុំនិយាយប្រាប់បងហេងឯងច្រើនដងហើយថាខ្ញុំមិនស្រឡាញ់បងហេងឯងទេហេតុអីទៅចំបៃខ្ញុំមិនល្អត្រង់ណាបងហេងឯងល្អទាំងអស់តោះត្រង់តែខ្ជិលធ្វើការនឹងដើរផឹកកំឡោះស្អីអញ្ចឹងចំបៃខ្ញុំកែបានតើបើកែបានណាកែតាំងពីយូរហើយមិនមែនដល់ថ្ងៃនឹងទេសែតបាត់ដូនអ្នកកំដរផឹកសិនឡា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 ចំបៃបងហេងសង្ហាប៉ុណ្ណឹងដែរមិនក៏មិនយកអូយកមកធ្វើស្អីមិនចេះធ្វើការផងចេះតែផឹកក្រែអនាគតទៅកែខ្លួនអីចឹងណាក្រែងលោមិនកែខ្លួនខ្លាំងលើសដើមខ្ញុំមិនដេកអត់ប្រទិនស្រែដោយពីចាស់គាត់និយាយថាធ្វើស្រែខំមួយឆ្នាំយើងអាចធ្វើមួយឆ្នាំទៀតបានប៉ុន្តែតើប្តីយើងលើខំមួយហើយគឺខំមួយជីវិតហើយចូលបងដើមហ៎កូនគេល្អណាល្អគ្រប់យ៉ាងណាណែនឹងជវ៉ាប៉ានឹងឯងមានដឹងអត់បើនឹងឯងមិនតំប្រាប់យើងផងយើងមិនដឹងអ្នកនួនប្រពន្ធអ្នកដនណូហើយអ្នកនួនប្រពន្ធអ្នកដននឹងវាម៉េចអ្នកដនណាឲ្យប្រពន្ធទៅធ្វើជាស្រីបានមែនមែនណានិយាយទៅដើមគេនឹងទៅមិនបាច់ខប់ធ្វើការស្អីទេប្រយ័ត្នមេការកាត់ប្រាក់ខែទៅសំទោសចាមេការប្តីខ្ញុំក៏មិនកាត់ប្រាក់ខែប្រពន្ធគាត់ទេហ៎ប្តីប្តីមិនជឿហ៎បើមិនជឿសួរគាត់ហ៎អីណែអាណាប្តីអាណាខ្ញុំនិយាយពីពូមេតពូមេតប្តីខ្ញុំធ្វើកម្មគឺធ្វើឯងគឺទៅឈួរចែកគ្នានឹងទៅគាត់ឈ្មោះទុកមួយគាត់ធ្វើអីទៀតកាត់ប្រាក់ហើយអេទៅទៅធ្វើការចាចាចាអេមកពីនឹងឯងនឹងចង់ដឹងឬគេពេកប្រាប់គេខ្លួនឯងសោះនឹងនៅទៅចែកគ្នាទៀតអូចាចាចាឆ្ងាយហើយឲ្យសមមុខណែខ្ញុំឈ្មោះអ្នកដនដល់ហើយនេះសាច់ដុំឯងប្រពន្ធប៉ុណ្ណាណីហើយឯងប្រពន្ធរស់ស៊ីចិញ្ចឹមតែគេវាមានសំនាងមិនដូចពួកយើងទេមានសំនាងស្អីអាការងារផ្សេងចាំមិនថាទេតែនេះឯងប្រពន្ធធ្វើការស្រីបានណាអ្នកបាត់អ្នកពើឯងវិញអ្នកពើឯងឲ្យប្រពន្ធទៅអត់អើយអាការងារវាមិនស្អីទេយ៉ាប់តែអ្នកភូមិនិយាយដើមតាជាភាសាយីណេមយីត្រេងយីត្រងដឹងគាត់និយាយដើមហុយដីនោះអាតំបមួយហ្នឹងហ្នឹងមិនថាម៉ែកាពុននិយាយគ្នាធ្វើការថ្វាយគាត់ຕົកមួយបកែប្តឹងពេកអេអាគេជួយប្រាប់ឲ្យខុសដែរអាឡៃតែប្តឹងមានពេលណាធ្វើការអីគេប្រាប់តែមកតែដៃគេធ្វើការតើឲ្យសមមុខយកមុខយកមាត់ពេក
អូយូរម្ល៉េះនេះនេះនេះឲ្យមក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 ឲ្យខ្លែមបានស្វាយត្រាំខ្លែមទៅស្វាយនៅទៅខូចកាពះអើយគេចាំទៅផឹកមិនដែរចេញលុយផងឯងក៏រើសម្ល៉េះបើមិនផឹកអត់ទៅអេខ្លែមខ្លែមស្វាយឆ្ងាញ់ស្វាយចាក់មកចាពូពូហៅខ្ញុំអីតេបានហៅទេស្រាពងទៅតិចផងហៅបានប្រយោជន៍ស្អីអត់បានហៅអីចុះអត់ទេអូអញ្ចឹងខុសខ្ញុំឥឡូវពីនេះខ្ញុំមួយកុំឲ្យថ្ងៃក្រោយថ្លង់ទៀតហាខ្ញុំស្អប់ខ្លួនឯងមែនទេពូគេមិនបានហៅផងមកដែរស្អប់ខ្លួនឯងហ្នឹងមែនទេពូខ្ញុំស្អប់ខ្លួនឯងណាពូអើយស្អប់ខ្លួនឯងពេលបានហៅផងអើនេះមុខក្រាស់របស់វាអ្ហីអាគេមិនបានហៅចូលមកផឹកខ្ញុំដឹងថាខ្ញុំខុសហើយពូបាទនៅពីនេះខ្លួនឯងពូតើបាក់ខ្លួនខ្ញុំទៀតបើតើបាក់ខ្លួនទៀតខ្ញុំផឹកទៀតខ្ញុំខឹងខ្លួនឯងណាស់បងអូយវងពូគាត់ណាហើយពូជប់ខឹងខ្ញុំនៅបាទតើជប់ខឹងខ្ញុំទេខ្ញុំផឹកទៀតថ្ងៃនេះខ្ញុំសែតផងតែអានេះមុខក្រាស់គ្មានគូប្រៀបហ្មងអាអីសន្លប់បាត់ឯងអ្នកចេញលុយនេះគ្មានបានអីមកបៀនេះទៅទិញមិនលេងទៀតហើយឲ្យទៅល្មិចបើវាដេកលើខ្ញុំនេះណែឯងទៅទិញទៅ3ដុល្លារអស់បាត់ហើយហ្នឹងអើយមួយថ្ងៃមួយថ្ងៃញ៉ាំតបាយច្រកថងជាមួយកំពងទានៅតែក្រទៀតណាដូចចង់មានតណានេះមួយថ្ងៃ 20,000 ហ្នឹងឲ្យទៅចាយគ្រប់ទៅថាខ្ញុំទៅវាមានប្រពន្ធមានកូនចាយវាមិនគ្រប់ហើយចុះអ្នកដាំឯងនៅកន្លោះចាយមិនគ្រប់ដែរបងដាំចាយមិនគ្រប់បើបងដាឡាយតែចិញ្ចឹមស្រីអេកុំថាឡាយមកធ្វើការដើម្បីមកហូបបាយក៏ទៅជែកគ្នាដែរគាត់ឈ្មោះទុកមួយអេមកសម្រាប់សំញាយគ្នាបានដែរហើយរបាយរត់ទឹកអីទេអត់បានច្រកមកយករបស់ខ្ញុំមកលះបងដើម្បីប្រុសអរគុណអេឈប់សិនលុបអាកាត់ទុកប្រឹកមិញផងក៏បាននេះយកអាណៃនឹងជីវ៉ាប៉ះមកហូបពីអ្នកអត់លះបងដើម្បីប្រុសស៊ីស្មើទៅអ្នកមីអាចាជឿត្រីខោពីអីកំប៉ុងមកអូយអាណាគេជឿរងថ្ងៃហ្នឹងអូជឿមួយថ្ងៃទៀតមកស្អែកប្រដេកបាក់លុយហើយឲ្យដឹងថាស្អែកសងហ៎ចាខ្ញុំគិតថារកទៅធ្វើការទៅយកជាមួយអ្នកនួនណាអេ